ងនាមខ្ញុំជាយុវជនម្នាក់ខ្ញុំសូមអំពាវនាវឲ្យយុវជនទាំងអស់ពេលដែលមករដូវបុណ្យភ្ជុំនៅវត្តសូមឲ្យស្លៀកពាក់ដូចជាខោក្រណាត់ពណ៌ខ្មៅអាវសហើយជាសំពត់បត់ហូលប្រមួងមានគេហៅថាការស្លៀកពាក់សមរម្យហើយឃើញហូលប្រមួងពាក់អាវសអីមកវត្តគឺមានអារម្មណ៍ថាពួកគាត់យុវជនសម័យឥឡូវគាត់យល់ដឹងច្រើនខ្ញុំគិតថាបញ្ហាអង្អស់នេះមើលទៅវាអត់សមរម្យព្រោះអីយើងមករដូវបុណ្យទានមកយើងស្លៀកបញ្ហាស្លៀកអង្អស់ស្លៀកខ្លីស្លៀកអីចឹងមើលទៅវាអត់សមរម្យទេបងចាអគុណចាងគេថាអំបញ្ញមិញទស្សនៈខាងក្រៅមិញដូចជាយើងដែរហ្នឹងធម្មតាទេគាត់ទៅវត្តទីវត្តអារាមចឹងថ្ងៃបុណ្យថ្ងៃទានចឹងគឺគាត់មិនចូលចិត្តដាច់ខាតគឺអ្នកដែលលិចលើលិចក្រោមស្លៀកពាក់ខោលហែកសពុតលហែកខោកបយលហែកតែអ្នកខ្លះមួយទៀតគាត់ទៅនឹងលក្ខណៈមិនទៅលក្ខធ្វើបុណ្យទេទៅតញ៉ែលោកហ្មងចាមានដែរអូបូតទៅលើឡើងថ្លៃទៀតហើយចាគាត់ចង់ព្រោះលើកញ៉ាំពោតពោតបលៃលោកអ្នកខ្លះមានចេតនាទៅអញ្ចឹងឯងដឹងថាធម្មតាលោកសង្ឃគាត់ក៏ក្រងជីវងជាប្រសង់ប៉ុន្តែគ្រូហៀងនៅសង្ហាដដែលចាតែពេលអញ្ចឹងទៅខាងយើងនេះទៅមិនទៅបានទៅយកបន់ទៅយកបាបមកវិញចាអញ្ចឹងក៏រឿងហ្នឹងក៏មានដែរចាព្រោះថាបើថាគាត់គេថាអត់ខ្លាំងណាបងនេះបងបងកាមេរ៉ាមែនយើងត្នេទាំងអស់នេះចាសុំផ្ដាំទៅពួកគាត់ដែលចង់ទៅតាក់លោកណាបងនិយាយតាក់ហ្មងបងពួកគាត់អក្រក់ចឹងហីបងណាមិនមិនទុកឲ្យគាត់សឹកសិនណាធំតិចទៅមកចឹងអូនដឹងដល់រឿងហ្នឹងដែរអូតាក់គាត់ទៅគាត់នៅបោះហ៎ត្រូវហីបងចឹងតាក់កណ្ដាបណ្ដាហើយទៅដល់ជាប់សិនដល់ពេលគ្រូសឹកណាចាំទៅសឹកចាំតាក់គ្នាតាក់គ្នាតាក់គ្នានឹងបានតែខែកដឹកគេតាក់តាក់ចាក់មើលគីគីមកចឹងនេះចាំមុននឹងបងថាតតែកគ្នាញ៉ាំពោតណែឆ្ងល់ទៅអ្នកដែលមានអារម្មណ៍ជាមួយលោកនឹងគេមានអារម្មណ៍ដែរណោះឆ្ងល់ដែរណោះមិនដឹងមកអត់ដឹងរកប្រែតអីហើយដាក់ខ្លះគេថាអញ្ចឹងអូយស្រាញ់លោកនឹងហើយលុយច្រើនមែនអ្នកខ្លះគេមានទស្សនៈអញ្ចឹងបងមានឃើញលោកនៅក្នុងវត្តចេះបិណ្ឌបាតចេះសូត្រធម៌ទេទេនឹងសូត្រមុនសូត្រអីបានលុយរាល់ថ្ងៃបងអូស្មាតតបងមិននិយាយថាប្រសងដែរព្រោះទឹកសូត្រទឹកនឹងគាត់គាត់ខោចទេហ្នឹងហើយបងចង់និយាយថាភាកច្រើនប្រសੰងគឺដូចបងស្រីចឹងតែមានភ្លើងបានមានផ្សែងមានភ្លើងបានមានផ្សែងតែបើលោកប៉ັດប្រកាសដូចថាគាត់ទ្រាំនឹងធម្មតាប្រពុតមុននឹងត្រង់ប្រាស់ជាប្រពុតត្រាស់ជាប្រពុតហ្នឹងណាអូមានមានមកផ្ចាញ់ធ្វើរូបស្រីស្អាតមករំរែកដើម្បីបំបែកកម្មដ្ឋានប្រពុតចាចៃដន្យនេះប្រពុតអត់មានអង្គអង្គើមកបន្តិចទៅសមាធិចឹងគាត់រឹងណាបងហ្នឹងហើយតាំងសល់អញ្ចឹងតែប្រសੰងនៅរឹងហ្នឹងបងចាត់ចឹងប្រពុតលោកធ្វើបានតែប្រសੰងដាក់ផ្ទិលសាមើបាក់ពុបចាបាក់ស្វើសបោរោមគាត់ទៅខែលងាអញ្ចឹងហ្នឹងហើយលោកគាត់បងសួរដេញដោឡាហើយយើសួរសិននេះដៃមានខមិនដៃគេដៃដៃមានគេខមិនញ៉ែហ៎បងបងនិយាយពីខច្រើនណាព្រោះអីបងស្អីក៏អនណាជឿហ៎ខ្លាញ់ចាំគេញ៉ែហ្នឹងណាតែដែរដែរដល់ពេលគេញ៉ែដែរមានអារម្មណ៍ថាចង់ប្រថុយថាជួបគេឬក៏ស្រឡាញ់គេហ៎អឺបើយើងមើលឃើញតាភាកច្រើនលើញ៉ែតាមអ៊ីនធឺណិតដល់បងស្រីញ៉ែតាម Facebook LINE អូ Telegram អីចឹងណាបងណាចាញ៉ែតាមហ្នឹងដល់ចឹងយើងឃើញមុខគេយើងឃើញសារឃើញអីពេលខ្លះយើងឃើញមុខគាត់មានមណាយទៀនគាត់ល្អគាត់មើលទៅឆែកមើលក្នុង profile គាត់ថ្លៃធ្នូអីចឹងយើងក៏ចុះអាថោកទៀតហ្នឹងមិនវិញអ្នកបង profile អ្នកខ្លះគាត់មានតែមានគាត់អបជាថាគាត់ថោកទៀតឬមិនថ្លៃធ្នូទេបងព្រោះ profile តែយើងឆែកឃើញទៅបងប្អូនអ្នកលេង Facebook គាត់ដឹងហើយបងវិទ្យាដូចគ្នាតែយើងឆែកឃើញទៅគាត់មានអ្នកខ្លះ drama អញ្ញៃអញ្ញៃសាច់រឿងសែដែលរឿងអត់ប្រចោតធ្លាប់អ្នកខ្លាំងញ៉ាំអីចឹងមកចូលក្លាប់អីអូវីដេអូឡាយរហូតចាណូវែនណូតែអ្នកខ្លាំងបែបថ្លៃធ្នូតែយើងមើលដែរបងស្រីពិសេសចំណុចសំខាន់ហាមដាច់ខាតតែឃើញដូចគាត់ថាត្រង់រៀងប្តីគេអេព្រោះខ្ញុំមិនធ្វើតែអានហ្វ្រេណាបងគឺប្លុកចាមព្រោះឥឡូវគេឆ្លាតណាស់គេដាក់តែខ្លួនគេមានប្តីអត់មានពូមានកូនទេអញ្ចឹងហ៎ហើយមិនឃើញមានអារម្មណ៍មិនទៅពេលដែលទទួលបានសារច្រើនថ្ងៃថ្ងៃអញ្ចឹងថុយពេលខ្លះមនុស្សដែលពេលខ្លះមនុស្សដែលយើងត្រូវចិត្តយើងសុវ័យចិត្ត happy តបសារមួយគាត់ហ៎បងតែកុំយល់ច្រឡំបងណាស់ជួបពួកគាត់ទេអត់ទេបងអ្នកខ្លះបងនិយាយហ៎បងឆាប់2ឆ្នាំអូ3ឆ្នាំ1ឆ្នាំគាត់តស៊ូហ៎បងហើយសម្រាប់គាត់អូនមែនតែបងអត់ហ៊ានជួប
ដូចមិនដូចភ័យភ័យខ្លាចខ្លាចមែនខ្លាចតែជួបទៅសបាយប៉ុន្តែក៏ពេកខ្លះបងប្អូនខ្លះហ่าបងចានឹងយើងអាចហៅថាបរោះដែរយើងមិនពេញចិត្តមិនមកយើងមិនពេញចិត្តណាគេមកឆ្លើយគាត់ឆ្លើយគាត់ឆ្លើយនៅពេលដែលយើងអត់តបព្រៀងយូរបងចាបងអូនឆ្ងល់អូនចាំមើលបរោះណាដែលតស៊ូយូរអូហ្នឹងឯងទុកក្នុងបេះដូងបងចាំមើលថាយូរដល់ពេលដែលគាត់អត់ធន់បានហ្នឹងឯងគាត់ជាមនុស្សម្នាក់ដែលមកចត់ដែលតិចបងអូនឆ្លាញ់មនុស្សតិចចាលើតិចនៅឯបងធំ6ខែ7ខែគាត់ចាប់ដាំរឹកពីមកម៉េចនៅដូចខ្លួនឯងហ្នឹងស្អីស្អាតមែនលើពិភពលោកអីអីចេះចុះពិភពលោកត្រូវហើយអញ្ចឹងអញ្ចឹងយើងអត់ទៀតបងអត់រហូតព្រោះយើងយូរពេកហ្នឹងបងយើងអត់ផ្ដល់ឱកាសឲ្យគេហ៎បងចាដាក់ពីតម្លៃគេសុំតម្លៃយ៉ាឲ្យមកគឺតែចាំមនុស្សស្មោះត្រង់បងអូត្រង់មួយនិងមួយពីរអោបគ្នាថាគ្នាតែយើងហៅអត់បានអញ្ចឹងអត់ហ្មងទៅបងមិនថាអត់តក់ធ្លាប់តំណាក់តំណងបងធ្លាប់តំណាក់តំណងគ្នាតែទៅពេលតំណាក់តំណងហើយយើងដឹងហើយបងយើងដឹងហើយតែមិននិយាយថាស្រឡាញ់មនុស្សនេះមានចិត្តស្មោះត្រង់ចេះបើគាត់ស្មោះត្រង់ហើយក៏អត់មានទ្រព្យសម្បត្តិអឺព្រមដែរប្អូន 50% ម្នាក់បងអូអីបងស្មោះត្រង់70បងច្រឡំស្មោះត្រង់70ហើយលុយ 30% កាយងារអីចាត្រង់ត្រែព្រោះថាមនុស្សយើងចាជាពិសេសគឺមនុស្សប្រុសបើមិនជាយើងធំដឹងក្តីហើយយើងអត់តមានចំហខ្លួនឯងគឺមិនមែនហៅថាមនុស្សទេចាមិនហៅថាមនុស្សប្រុសទេបងប្អូនអត់ចូលចិត្តវិញទេមនុស្សប្រុសដែរផ្អែកទៅលើមនុស្សស្រីហើយយកតែត្រង់មកទៅអីអញ្ចឹងប្អូនមានកន្លែងណាដែលឲ្យតម្លៃគាត់បងចាប់ទេឲ្យតម្លៃស្មោះត្រង់មួយគឺធំហើយប៉ុន្តែរឿងក៏អត់មានសមត្ថភាពអីសោះអូនបើឲ្យតម្លៃដែរបងចានិយាយតាមប្រុសទៀតចូលដល់និយាយតាមប្រុសគេថាបរិះភាកច្រើន 90.9% ណាឆ្លាញ់មនុស្សស្អីបានតែដំបងទេចាដឹងប៉ិនប៉ិតទេណាអញ្ចឹងបងបងដែលស្មោះមិនបាច់យកខ្លួនដាក់ឯងចាប៉ុន្តែទៅស្មោះអញ្ចឹងប៉ុន្តែប្រុសខ្លះថាឆ្លាញ់ស្អីបានដំបងឯងជឿឯងជឿឯងជឿអត់អឺអូនមិនថាមិនជឿព្រោះបងក៏ធ្លាប់ជឿដែរហើយចំការគេលងស្នេហ៍នឹងយើងនៅលើសម្លៀកបំពាក់នេះបងឃើញអូនឯងស្លៀកបំពាក់តែបងលងស្រឡាញ់គឺសម្លៀកបំពាក់បែបហ្នឹងឯងបាត់បងស្រឡាញ់ខ្លាំងឯងអញ្ចឹងកេងក៏ប្អូនអេកេងក៏អូនពាក់បែបហ្នឹងណាបងណាចាដើម្បីប្រដេញស្រឡាញ់តែសារក៏អូនពាក់បែបហ្នឹង shopping អីហ្នឹងហើយអូនទៅវត្តត្រូវឯងពាក់បែបហ្នឹងអត់ទេបរោះខ្លះក៏គាត់បែនគាត់ចូលចិត្តនារីបែបសុភាពចាបងបែបសុភាពចាគាត់ចូលចិត្តបែបសិចស៊ីទេតែដល់ឡាយអ្នកសិល្បៈត្រូវតែមានគ្រប់កលៈទេសៈទាំងអស់មិនអញ្ចឹងណចាសិល្បៈចាមានទាំងសុភាពមានទាំងសម័យចាំពេលយើងមួយទឹកហែទឹកកូនអានោះស្លៀកគេហ្នឹងប្អូនមកងុយទឹកហែទឹកខោខ្លីអាវយឺតតែឥឡូវគេតមកអាវយឺតនឹងទេបងគេឲ្យគេវិញចោះដូចចឹងពាក់តាមគេបដហើយខ្ជិលគិតឲ្យគេទៅអាវហែទឹកហ្នឹងបងដឹងអឺមានគ្នាហ៎ធម្មតាទេប៉ុន្តែអត់មានថតរូបផុសទេបងនេះជារឿងឯកជនរបស់យើងធម្មតាសម័យនេះ2020ស្អែកកន្តែនេះ2020ចឹងណាបងដឹងឯងថ្មីថ្មីអាប៊ីគ្នីហ្នឹងឲ្យយកអាស្បៃក្រោបពីលើហែចេះអុយចង់លងតកបងហែនឹកឃើញថាអត់តន់សន់នឹងមីកលីណាបងបងរសាណាបងរសាខ្លួនប្រានបងណា